ហើយក្រោកហើយសំកុកដល់ស្មើណាទៀតមិនមិនជួយដែលរៀបចំបាយទឹកអីទេអញទៅវត្តទៅវ៉ាហើយមុងនោះមិនក៏វាមិនស្រាយមិនអីភួយខ្នើយកន្ទេលមិនក៏វាមិនបត់ហើយស្ដាប់កាសចម្រៀងនឹងដល់ស្មើណាមិនលុបមុខលុបមាត់វាចេះតែមាត់ចេះមាត់ចុះចុះមកក្រោមចុះមិនមិនបោះមិនសម្អាតអូយប្រប៉េះប្រពើកជួនកាលទៅយឺតអីយឺតម្លេះស្មើនេះមិនតាន់បានវិចផងនំស្មើណាឃើញទេវាចេះតែកើតក្តៅកើតក្រហាយមួម៉ៅសៅមកចំដាំនៅក្នុងផ្លូវចិត្តណាវាមិនមានសេចក្តីស្ងប់ទេវាមានសិទ្ធបដិខៈការតោះការថ្នាំងថ្នាក់អអន់សពុនចិត្តចំពោះអារម្មណ៍មិនជាទីប្រាថ្នាអនិច្ចារម្មណ៍ដូច្នេះញោមញាតពុទ្ធបរិស័ទនេះបញ្ជាក់ថាទីអារាមសំឈ្មោះថាជាទីរីករាយហ្នឹងគឺអញ្ចឹងពួកគឺអញ្ចឹងឯងសម្បូរទៅដោយអ្នកស្វែងបុណ្យសម្បូរទៅដោយសប្បុរសសមាគមប្រជុំគ្នាសម្បូរទៅដោយអ្នកបដិបត្តិធម៌អ្នកចេះមានមេត្តាអ្នកចេះមានករុណាអ្នកចេះមានមុទិតាអ្នកចេះមានឧបេក្ខាមាត់ល្អកពីរោះហើយក៏ជាកន្លែងដែលស្ដែងឲ្យឃើញនៅទង្វើល្អចឹងហើយបានថ្ងៃនេះទាំងយុវវ័យក្មេងៗនឹងក៏មករួមគ្នានឹងព្រះសង្ឃទាំងអស់ក៏ដូចជាញោមញាតិពុទ្ធបរិស័ទចំណុកជើងវត្តទៀតណាដែលយើងបាននាំគ្នាមកបំពេញបុណ្យកុសលនេះចាត់ទុកថាយើងមកស្វែងនៅគុណធម៌គឺសេចក្តីល្អសម្រាប់យើងហើយពីព្រោះមនុស្សអ្វីៗដូចគ្នាដែលខុសគ្នាខុសត្រង់តែគុណធម៌ប៉ុណ្ណឹងទេបើពោលទៅដាក់ទៅតាមរូបបរមត្តឯពាក្យថាបរិសភាវៈអដ្ឋិភាវៈគឺជាសភាពនៃសេចក្តីសន្មត់ទៅតាមតួរាងសន្តានរបស់រូបខណ្ឌឯសភាពពិតមានត្រឹមតែជារូបខណ្ឌដែលស្មិតឡើងដោយសារជាតិរបស់ដីទឹកភ្លើងខ្យល់ដែលលាបដោយវណ្ណៈគឺពណ៌មានក្លិនគឺគន្ធៈមានរសជាតិប្រហាតសាបល្វីងប្រៃអីចឹងទៅរស័កនឹងមានអោជាគឺវីតាមីននៅក្នុងរាងកាយធម៌ពលរ៉ែសពគ្រប់អីចឹងទៅក៏ចេះទៅរស់បានមានសន្តានរសឹបរវើកទៅក៏ប្រើពាក្យថាជីវិតឯសភាពពិតស្មិតពីដីទឹកភ្លើងខ្យល់ដូចគ្នានឹងថាសត្វបុគ្គលតួខ្លួនអ្នកណាគ្មានទេប៉ុន្តែអ្វីដែលសត្វលោកប្លែកចម្លែកសង្កេតឃើញខុសគ្នាគឺត្រង់គុណធម៌នេះឯងគឺគេសម្គាល់ថាអាក្រក់ហើយនឹងល្អព្រោះបិទតែដូចគ្នាមែនប៉ុន្តែនោះយ៉ាងម៉េចអាក្រក់ឯនេះល្អបើគិតពីរឿងខណ្ឌដូចគ្នាបើគិតពីរឿងមានកិលេសដូចគ្នាបើគិតពីរឿងកើតចាស់ឈឺស្លាប់ដូចគ្នាបើគិតពីរឿងប្រើប្រាស់បច្ច័យ4ដូចគ្នាប៉ុន្តែអ្វីដែលប្លែកគ្នាគឺគុណធម៌នេះឯងអ្នកណាសន្សំបានតិចច្រើនប្រតិបត្តិយ៉ាងណាយ៉ាងណាវាជាសារៈសំខាន់នៅក្នុងផ្លូវជីវិតរបស់យើងចឹងមានតែគុណធម៌នេះឯងបានជាទីអារាមនេះជាទីបណ្ដុះគុណធម៌របស់មនុស្សញោមនៅនឹងផ្ទះម្ដាយឪពុកញាតិញោមមានតួនាទីអប់រំក្រមសីលធម៌គ្រួសារឧស្សាហ៍អប់រំបន្តិចណាញោមនៅសាលារៀនលោកគ្រូអ្នកគ្រូជាអ្នកទទួលបន្ទុកអប់រំក្រមសីលធម៌សង្គមសិស្សនៅទីអារាមព្រះសង្ឃទទួលភារៈអប់រំក្រមសីលធម៌សង្គមមនុស្សក្នុងផ្លូវសាសនានៅក្នុងជួររដ្ឋាភិបាលអប់រំក្រមសីលធម៌ផ្នែកប្រជារាស្ត្រគ្រប់ស្ថាប័នទាំងអស់មានការតបកិច្ចពង្រឹងរឿងទាំងអស់នឹងចុះដល់នៅផ្ទះសម្បែងធូររលុងពាក្យចាស់ពាក្យបាតពាក្យខ្ញុំពាក្យគាត់ពាក្យឯងពាក្យអញពាក្យយើងពាក្យវា ពាក្យទទួលទានពាក្យសម្រានពាក្យគេងដេកដើរឈួងអង្គុយសពគ្រប់និយាយស្ដីទទួលភ្ញៀវសំពះក្រាបលុតលូនធ្វើមហូបធ្វើមហាមានសេចក្តីអត់ធ្មត់កិរិយាទន់ភ្លន់បាត់អស់រលីងនៅនឹងផ្ទះនឹងសម្បែងហើយទៅរកឯណាញោមញោមទៅរកឯណាញោមសួរកូនញោមមើលចេះសំពះដែរសប្ថ្ងៃមើលសំពះម៉ាក់ប៉ាគេសំពះត្រឹមណានឹងចេះតែញោមទៅសំពះគ្រូអាចារ្យសំពះត្រឹមណាសំពះព្រះសង្ឃសំពះត្រឹមណាសំពះព្រះមហាក្សត្រសំពះត្រឹមណាមិត្តភក្តិសម្លាញ់ត្រឹមណាដូច្នេះអត់ដឹងទេជួនកាលម្ដាយនឹងនៅក្រោមនឹងនិយាយតឲ្យកកោពីលើផ្ទះនឹងមកជួនកាលទៅយកជើងនឹងទៅធាក់កម្មចណ្ដើនឹងឈួរជ្រែងនិយាយនឹងម្ដាយទៅមិនថាបុរសមិនថាស្ត្រីទេសម័យឥឡូវគឺអញ្ចឹងជួនកាលម្ដាយបើមានសាឡុងអង្គុយសាឡុងទៅកូនគេទៅអង្គុយលើអាភ្នាក់ផ្អែកសាឡុងពីលើហ្នឹងទៅសឹងថាយកដៃនឹងដាក់លើក្បាលឬគៀកកកអីតើហេតុអីបានក្រមសិលធម៌ធ្លាក់ដល់ថ្នាក់នឹងអាត្មាអត់បន្ទោសក្មេងទេណាគឺបន្ទោសញោមខ្លួនឯងនឹងតែម្ដងផងពីព្រោះនេះជាភារៈរបស់ញោមញោមជាអ្នកអភិបាលរបស់ក្មេងអាណាព្យាបាលរបស់ក្មេងត្រូវមើលថែតំវាឲ្យខ្ពស់ក្នុងក្រមសិលធម៌ហ្នឹងគ្នាមិនចេះស្លៀកពាក់ឲ្យសមរម្យតាមបែបសម័យកាលចូលអារាមស្លៀកយ៉ាងម៉េចទៅទទួលទានអាហារតាមរាំងកាសាលអីគេស្លៀកពាក់យ៉ាងម៉េចញ៉ាំការគេស្លៀកពាក់យ៉ាងម៉េចទៅបន់សពយ៉ាងម៉េចយ៉ាងម៉េចវានៅលើញោមបើពីញោមមិនខ្វល់គាត់តែកលេចទៅមកភ្នែកចោលមកភ្នែកចោលដល់តែពេលកូនទៅបាត់បានថាអើយប្រដៅគេមិនបានទេសួរថាប្រដៅហើយនៅនឹងអញ្ចឹងដូច្នេះគ្នាអត់ដឹងអីទេគ្នាក្មេងគ្នាអត់ដឹងអីទេអញ្ចឹងភារៈនេះជាភារៈរបស់ញោមត្រូវឲ្យគ្នាចេះស្លៀកពាក់បានសមរម្យផងត្រូវឲ្យគ្នាចេះដាំស្លនៅផ្ទះសម្បែងផងចេះបោកគក់ខោអាវផងចេះបោះផ្ទះសម្បែងជូតបោះផ្ទះសម្បែងចេះទទួលភ្ញៀវចេះប្រើពាក្យសំគួរចេះទៅវត្តទៅវាធ្វើបុណ្យធ្វើទានចេះរក្សាប្រពៃណីរបៀបរបបសុជីវធម៌សិលធម៌នឹងឡើងល្មមរៀនខាងហ្នឹងណាពួកអប់រំទៅឲ្យគ្នាបានចេះដឹងទៅយូរយូរទៅធ្វើស្លាធัวធ្វើអីចងសំពៅចងអីគេលេងចេះវិញសួរក្មេងៗទៅនេះសំថ្ងៃឲ្យទៅវិញនំសមឯងមិនទៅនេះពួកងាប់ហើយដល់ធានអស់បាត់នំខូចនំគេនំឯងនឹងអស់ហើយពួកហ្នឹងហើយចេះត្រាំកទេចេះលាយខ្ទិះលាយអីទេចេះប្រឡាក់សាច់ជ្រូកចេះអីទេចេះកាត់ស្លឹកចេះអីទេអត់ទេចេះញ៉ាំទេចេះហ្នឹងហើយឃើញទេចេះស្ងោចេះអីទេហ្នឹងនឹងអញ្ចឹងណាពួកទាំងអស់នេះបាត់ព្រោះអ្នកណាហ្នឹងហើយកុំថាគ្នាណាគ្នាអត់ដឹងអីទេនឹងអញ្ចឹងដល់ទៅពេលពិបាកពេកស្អីក៏ទិញស្អីក៏ទិញទាំងអស់និយាយរួមទៅទាំងញោមខ្លួនឯងចាស់ចាស់ហ្នឹងក៏កើតរោគខ្ជិលដែរសំបីស្លាមលូឥឡូវអត់ប្រើក្មេងដាំទេងាប់ឬកាប់ចោលល្មិចក៏តាមដំណើរទៅអាងទៅទិញពីផ្សារដូចតែគ្នាអញ្ចឹងព្រោះហ្នឹងហើយអញ្ចឹងញោមញាតិពុទ្ធបរិស័ទអ្នកគោរពរាប់អាននៅពុទ្ធសាសនាទាំងឡាយគ្នាមិនដឹងទេក្រមសិលធម៌ហ្នឹងគឺញោមដែលអប់រំតែម្ដងដល់មកបួសក្នុងទីអារាមស្ត្រីមកធ្វើបុណ្យនេះដូនជីដូនជីអ្នកមកហ្នឹងជួយអប់រំខ្លះទៅម៉ែឪដែលមកវត្តញឹកញាប់ហ្នឹងណាលោកគ្រូអាចារ្យគណៈកម្មការអីហ្នឹងជួយអប់រំគ្នាផងទៅហើយព្រះសង្ឃមកបួសនឹងចឹងដែរចៅអធិការក្តីគ្រូសូត្រឆ្វេងស្ដាំក្តីត្រូវតែរៀនឲ្យបានចេះដឹងហើយជួយអប់រំគ្នាឲ្យដឹងច្បាប់ព្រះសង្ឃដល់តែយើងចូលទៅបម្រើជាតិធ្វើទាហានហ្នឹងគឺឲ្យដឹងរបៀបច្បាប់ទាហាន ចូលធ្វើកិច្ចការក្នុងសង្គមឲ្យដឹងច្បាប់កិច្ចការសង្គមដល់អញ្ចឹងមនុស្សល្អនិយាយពីច្បាប់ផ្ទះសម្បែងក៏គ្នាដឹងច្បាប់មកវត្តវ៉ាក៏គ្នាដឹងច្បាប់ណែដែលរឿងទាហានអីផ្នែកសឹកអីក៏គ្នាដឹងច្បាប់ក្នុងសង្គមក៏គ្នាដឹងអញ្ចឹងគេគោរពគ្នាព្រោះគេចេះគោរពគ្នាណាស់ដល់តែកាលណាយើងអត់បានពង្រឹងនឹងយកចិត្តទុកដាក់ខាងហ្នឹងចិត្តតែប្រឡយទៅវាខូចសង្គមអស់ដល់ខូចសង្គមអស់បានតែត្រឹមអីរអ៊ូរតំតែរៀងរៀងខ្លួនប៉ុណ្្នឹងឯងម្ដាយលពុកនឹងលអ៊ូលតំឲ្យកូនទៅវាចេះវិញចុះទៅដល់អាកូននោះទៅជួបគ្នាវាលអ៊ូលតំឲ្យម៉ែឪវាម៉ែអញចេះឪអញចុះអីចឹងទៅដល់គ្រូជួបសិស្សលអ៊ូរឿងសិស្សឥឡូវវាចេះចុះទៅដល់អាសិស្សទៅជួបគ្នាវាលអ៊ូរឿងគ្រូនោះចេះចុះអីចឹងទៅមិនសិតតែអញ្ចឹងឯងមើលដល់តែពេលព្រះសង្ឃនឹងជួបពុទ្ធបរិស័ទគេក្មេងខ្មាំងទៅញោមនេះចេះញោមនោះចុះដល់តែសក់វិញទៅជួបគ្នាគេនោះលោកនេះចេះលោកនោះចុះវាទៅសិតតែចេះចុះវាមិនចេះចប់មិនចេះហើយដល់ទៅជួបផ្នែកទាហាននោះទាហាននេះចេះទាហាននោះចុះដល់ទាហាននេះគេជួបគ្នាគេទៅអ្នកនោះចុះអ្នកនេះចេះកាលណាបានវាអញ្ចឹងទាំងអស់គ្នានោះវាសិតតែចេះចុះនោះកាលណាបានវាអញ្ចឹងឲ្យវាត្រូវគ្នាតាមធ្លុងទៅមួយទៅនេះក៏ព្រោះតែបាត់ទៅរតិការរីករាយត្រេកអរណាហ្នឹងហើយឲ្យវាត្រូវគ្នាណាទេណាឲ្យវាត្រូវគ្នាវាអត់មានបានជាអត់មានមកអំពីឃើញឆ្គងឃើញវាខ្ចោះឃើញឆ្គងឃើញវាខ្ចោះត្រង់ចំណុចនឹងឯងដែលជាសារៈសំខាន់មួយយើងទាំងអស់គ្នាជាណែប្រជាជាតិខ្មែរមួយគេសរសើរត្រង់ថាមានអំបូរដែលមានសារជាតិជាអ្នកមានសេចក្តីអត់ធ្មត់ហើយនឹងមានចិត្តបកែធន់តស៊ូហើយជាអ្នកមានអរិយធម៌មួយខ្ពង់ខ្ពស់យូរជាងគេជាងឯងហ្នឹងយើងត្រូវតែធ្វើឲ្យវាសមទៅតាមអ្វីដែលជាជាតិដែលធ្លាប់មានអរិយធម៌វប្បធម៌ប្រវត្តិមកយូរលង់អង្វែងហ្នឹងទៅដូចជាបុណ្យកាន់បិណ្ឌនេះបុណ្យកាន់បិណ្ឌយើងនេះណាញោមកុំតែណែអ្នកប្រាជ្ញរាជបណ្ឌិតលោកឃើញចិត្តរលាយហិនហោចដូចនៅនគរមួនណាអញ្ចឹងលោកភ័យក៏តែងជាទំនៀមទុកទៅសាវតានេះឃើញមានសរសេររចនាទុកនៅក្នុងប្រវត្តិសាស្ត្ររបស់អ្នកសរសេរតាក់ទងទៅនឹងព្រះបាទហរិរៈរាមាធិបតីអង្គឌួងណាព្រះបរមកោដ្ឋមិនមែនបរមរតនកោដ្ឋទេត្រឹមតែជាព្រះលោកជាព្រះបរមកោដ្ឋដល់សោយទីបង្គត់ទៅបើប្រសិនណាជាព្រះកូនណាដែលទៅនឹងសោយទីបង្គត់នេះបានថែមរតនៈមួយទៀតទៅអញ្ចឹងក៏សរសេរទុកតែសរសេរនោះសរសេរជារបៀបតម្រាមួយដែលលោកបានដឹងបានឮប្រតិបត្តិមកពីមុនទេអញ្ចឹងទំនៀមបិណ្ឌនេះមិនមែនមានត្រឹមតែក្នុងរាជព្រះបាទអង្គឌួងទេអាចមានមុននឹងតែក្រណក្រោយមកព្រះបាទអង្គឌួងលោករចនាទុកកុំឲ្យវាបាត់ទៅទៀតពីព្រោះវាបែកបាក់ខ្ចាត់ខ្ចៃតាំងពីសម័យលង្វែកនឹងមកមុននឹងក៏មានដែរគឺថាថ្ងៃ100ខែពុទ្ធបុត្រនឹងគឺចុះដាក់បិណ្ឌហើយកាន់បិណ្ឌមួយហើយតែទំនៀមនេះធ្វើមានដំបូងគេតែក្នុងរាជវាំងទេញោមអត់តាន់មានតាមវត្តតាមអីដូចយើងចេះទេតែដោយអំណាចអីបានមានមកដល់តាមវត្តវារបស់យើងប្រជាជាតិខ្មែរយើងដែលជាប្រជាជាតិមួយតែងគោរពមេបាអញ្ចឹងគោរពព្រះមហាក្សត្រទេគោរពទេគោរពចុះបើគោរពមហាក្សត្រធ្វើអីតែងតែចង់ប្រព្រឹត្តតាមទេដង្ហែតាមទេហ្នឹងហើយអញ្ចឹងក៏យកទំនៀមហ្នឹងមករៀបចំកាន់បិណ្ឌហ្នឹងតាមវត្តវាហ្នឹងហូហែអញ្ចឹងទៅដូចជាវិសាខបូជាក៏អញ្ចឹងដែរបងតែគង់ដំបូងការប្រព្រឹត្តធ្វើរយៈពេល3ខែហេតុអីបានមកនៅត្រឹមតែកន្លះខែមកពីអី ទី1ប្រទេសយើងជួបសង្គ្រាមរត់ទៅនេះទៅនោះមិនចេះចប់មិនចេះហើយចោលវត្តចោលវាគ្មានពេលវេលាមកបិណ្ឌមកអីទេលោកគេកាប់គេអីសម្លាប់នៅភូមិស្រុកអីទៅចិត្តទៅរត់ទៅចោលវត្តចោលវាលោកចោលវត្តប្រសក់ចោលភូមិចោលអីអស់ទៅតាំងទីនេះខ្លះតាំងទីនោះខ្លះគេគៀគេកែនទៅទី2មិនមានឱកាសប្រមូលភោគផលឲ្យសម្បូរបែបដើម្បីទទួលភារៈទំនុកបំរុងព្រះសង្ឃក្នុងរដូវកាន់វស្សាហ្នឹង3ខែឃើញទេទី3អ្នកប្រាជ្ញចេះដឹងរឿងទាំងអស់នោះត្រូវស្លាប់ខ្លះគៀយកទៅខ្លះបាត់អ្នកចេះអ្នកដឹងទៅកើតពិធីคล้ายទៅពីទៅពះជួនធ្វើជួនមិនធ្វើចឹងពិធីហ្នឹងក៏คล้ายទៅជាបាត់បាត់ខ្លះមានខ្លះបាត់ខ្លះមានខ្លះទីបំផុតអ្នកប្រាជ្ញឃើញនៅសារៈប្រយោជន៍នោះថាមិនគួរឲ្យបាត់ទេប្រពីនីនេះតែទុកទៅអស់រលីងហើយដូចមូនអស់ហើយក៏តែងជាច្បាប់ឲ្យមានត្រឹមកន្លះខែនឹងទៅពីដើមតាំងពីចូលវស្សារហូតដល់ចេញវស្សាណាតែនៅមួនប្រពីនីនឹងនៅដល់សប្តាហ៍ថ្ងៃរឿងបិណ្ឌនេះដែរប៉ុន្តែគេអត់ធ្វើដូចយើងចេះទេវាបាត់ដល់បាត់ទៅនៅសល់ត្រឹមតែថ្ងៃចេញវស្សាទេគេហៅបុណ្យបែតតិឆុនបុណ្យបែតតិជនណាជនអ្នកលះលោកនេះទៅហ្នឹងឯងបុណ្យរំលឹកបែតតិឆុនគេហ្នឹងរំលឹកបែតតិជនថៃគេយកមកធ្វើជាទំនៀមគេដែរព្រោះអញ្ចឹងណាពេលនៅសល់កតុយបន្តិចប៉ុណ្ណឹងឯងតែមួយថ្ងៃហ្នឹងឯងព្រោះនាំគ្នាមកដូចថ្ងៃភ្ជុំអញ្ចឹងកឹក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 អញ្ចឹងដូចគ្នាវេលាល្ងាចគេបណ្ដែតប្រទីបរុញចម្ប៉ាសម្ប៉ានច្រានសំពៅបណ្ដែតក្បូនទៅមាននំនែកចេកអំពៅត្រាវដំឡូងដូងស្លាយណានេះដាក់សំពងសំពាយទៅទៅស្រុកខ្មោចជាដូនជាតាគេហ្នឹងឯងបងគេនៅសល់តែទំនៀមប៉ុណ្ណឹងទេឯយើងមកដល់ថ្ងៃ15រោចខែផុតបុត្រអស់ហើយបិណ្ឌហ្នឹងឯងនេះហើយតែនៅសល់កតុយបន្តិចដូចគេដែរបងក្បាលនោះចូលវស្សាថ្វាយទេយធัวច្រើនបន្តិចទៅមានសាដកពិលអំបោះមកជុលប្រដាប់ប្រដាអីកត្រៃកាត់កញ្ចក់អីហូហែងទៅវាដូចក្រន់បើដែរណាថ្ងៃចូលនោះដល់មកចុងកតុយភ្ជុំបិណ្ឌនេះបានឆាន់កន្លះខែស្រួលចិត្តបន្តិចមិនពិបាកបុណ្យបិណ្ឌដល់ទៅចេញភាសាជួយបន្តិចបន្តួចទៀតព្រោះខ្លះហៅភ្ជុំតូចអីអញ្ចឹងទៅហ្នឹងហើយវិចនំនែកអីម្ដងទៀតអញ្ចឹងឯងវាបាត់អស់នៅសល់កប៉ិតកប៉ុតអញ្ចឹងឯងព្រោះតែយ៉ាងណាក៏ដោយគួរសរសើរដែលចេះយកមករក្សាបានណាព្រោះចេះយកមករក្សាបានមិនត្រឹមប៉ុណ្្នឹងទេបុរាណគាត់ខ្លាចបាត់ទៅទៀតគាត់ថែមចំណុចមួយនឹងធ្ងន់មែនទែនព្រោះដែលគាត់យល់អំពីចិត្តសាស្ត្ររបស់មនុស្សជាពិសេសទាក់ទងនឹងពូជពងខ្មែរខ្មែរយើងអតីតកាលមិនទាន់មានសាសនាគោរពអីគោរពព្រលឹងដូនតាគោរពព្រលឹងដូនតាគោរពណាស់ពពកបរោះហ្នឹងគឺគោរពម៉ត់ចត់ណាបងប្អូនដល់តែពេលគាត់ដឹងចំណុចត្រង់ហ្នឹងគាត់ថាក្រែងលោពិធីបុណ្យកាន់បិណ្ឌហ្នឹងវាបាត់បើអញ្ចឹងត្រូវនិពន្ធសរសេរល្មិចរៀបចំផ្សាយល្មិចសង្កត់ឲ្យវាធ្ងន់កុំឲ្យមនុស្សហ្នឹងបោះបង់ចោលបានគាត់ដាក់យ៉ាងម៉េចបើរੂគ្រប់7វត្តហ្នឹងបើខ្មោចអ្នកស្លាប់ជាដូនជាតាហ្នឹងរੂគ្រប់7វត្តមិនឃើញទេនឹងកើតខឹងសម្បាជេរដាក់បណ្ដាសាខ្លាចទេហ្នឹងហើយខ្លាចព្រោះបើខ្លាចឬមកឬមិនមកធ្វើឬមិនធ្វើនឹងហើយដូច្នេះចង់កិច្ចចេញក៏វាពិបាកហ្នឹងហើយត្រង់នេះឯងដែលជាស្ថិរភាពមួយដែលអាចរក្សាប្រពីនីនេះបានទុកដល់យូរអង្វែងទៅមុខព្រោះសូម្បីយើងវិភាគគិតក្នុងផ្លូវវិទ្យាសាស្ត្រល្អិតល្អន់យ៉ាងម៉េចក៏ដោយក៏វាមានអាចំណុចមួយនឹងចូលលោឧបមាបើមែនហ្នឹងមិនយ៉ាប់ហើយហ្នឹងក៏នៅតែមកយ៉ាងឯងព្រោះរហូតដល់ទៅមិនហ៊ានឲ្យខុសគេខុសឯងណាថ្ងៃហ្នឹងបើយើងមិនមកណាត្រូវអ្នកភូមិហ្នឹងគេតេះគេដៀលណាតែឪងាប់ទាំងមូលមើលវាគ្មានទៅវត្តទៅវាវាគិតតែផឹកស៊ីសបាយអ្នកខ្លះហ្នឹងលឺហើយខ្មែរយើងវាមានគំនិតមួយយ៉ាងបើឃើញម្នាក់ឯងហើយមិនអស់ចិត្តទេទៅជួយឲ្យគេឃើញទៀតទៅជួយបបួលឲ្យឃើញបើមិនលឺទេជួយនិយាយឲ្យលឺបើមិនស្អប់ទេជួយនិយាយឲ្យស្អប់ បើបានឆ្លោះគ្នាហៅឲ្យមកជួយជេរឲ្យទាំងភោគអញ្ចឹងទៅបើបានវាយក៏អញ្ចឹងដែរដើម្បីឲ្យវាបានបង់ប្រាក់អីទាំងអស់ទៅគ្នាអញ្ចឹងកុំឲ្យចេញតាអ្នកណាម្នាក់អញ្ចឹងណាបងម្លោះហើយក៏ប្រាប់ទៅមើលអត់ទៅទេឯដល់ឃើញអញ្ចឹងក៏មិនទៅនិយាយជាមួយវាពូជនឹងគឺតែប៉ុណ្ណឹងតាំងពីដើមមកដល់ទៅពេលលឺអញ្ចឹងទៅប្រាប់ឯដល់ទៀតហើយថាអញ្ចឹងទៅចុះម៉ែវាឈឺថ្ងៃមុនវាមិនទាំងអើតផងវាចិត្តតែតគ្នាទៅងាប់មកគ្រួមនុស្សម្នាក់នឹងងាប់ហើយពេញមកភូមិម្លោះហើយទៅណាក៏គេមិនចង់មើលទៅណាក៏គេមិនចង់ស្ដីមិនត្រូវយកមកនិយាយវត្តឯនេះទៅទៀតលោកឯនោះលឺមិនបានពិចារណាដោយមេត្តាករុណាឃើញតែញោមនឹងដើរកាត់មុខអីកាត់មុខឬហៅស្ដីញោមឯងនេះអាក្រក់ណាស់មិនចង់និយាយរួនឹងញោមនឹងទៅទៀតណាពេលអញ្ចឹងណាព្រោះនេះសារជាតិរបស់ខ្មែរមួយដូចខូចតែផ្ដាស់ត្រង់ចំណុចទៅហ្នឹងព្រោះភរុសវេចានឹងមិនអស់ចិត្តតែម្នាក់ឯងហៅគេមកជួយភរុសវេចាហើយបើគេមិនព្រមតាមមិនព្រមជឿទៀតប្រើពាក្យអីប្រើពាក្យមុសាវាទនឹងពន្លឺឲ្យធ្វើម៉េចឲ្យតែគេជួយស្អប់ឲ្យខ្លាំងឡើងញ៉ែមកចង្អាមធ្វើឲ្យ10 20ម៉ែត្រឬដល់មេឃចឹងទៅហើយបើសិនណាជាឃើញត្រូវរូវស្និទ្ធស្នាលវិញបើមិនពេញចិត្តទេអញបំបែកបំបាក់ពេលសញ្ញវៀតញុះញង់តល់ដល់មនុស្សនឹងលេងទុកចិត្តទៅបែកទៅជាមិនយូរយូរទៅដូចឃើញឯងកិច្ចគ្នាវារវល់ចេះចុះប៉ុន្តែទៅជួបតាអ្នកបំបែកនឹងបំបែកតល់ដល់បានមែនណាព្រោះមុសាពេលសញ្ញវៀតភរុសវៀតអីហ្នឹងវាពេញច្បោះពេញបន្ទុកហើយញោមជួនកាលរឿងហ្នឹងរឿងពិតញោមឃើញនឹងភ្នែកអញ្ចឹងមែនញោមនិយាយវាមិនមុសាទេព្រោះរឿងពិតប៉ុន្តែក្រែងវាចូលពេលសញ្ញវៀតហើយនឹងភរុសវៀតចូលឲ្យមនុស្សនឹងបែកបាក់គ្នាព្រោះតែឃើញពិតតែនិយាយទៅឲ្យគ្នាបែកបាក់ចូលអាហ្នឹងអកុសលមូលហ្នឹងណាអកុសលកម្មបត្តិព្រោះតែអំណាចអកុសលមូលទោសៈចិត្តហ្នឹងជាថ្នាំងថ្នាក់ហ្នឹងជួយធ្វើឲ្យអញ្ចឹងទៅវាចូលភរុសវៀតឲ្យខឹងឲ្យជេរអញ្ចឹងទៅឃើញខ្លួនឯងម្នាក់នឹងមិនអស់ចិត្តទេណាទៅនិយាយប្រាប់ចេះចេះឯនោះលឺសូកុំទៅវួនឹងអាមនុស្សឈួតអញ្ចឹងជេរគេបាត់ហើយនឹងមើលឃើញទេនៅមិននៅទៅជួយបាបកម្មជាមួយនឹងមនុស្សនឹងទៅដល់ឯនោះលឺសូអញ្ចឹងអញស្អប់ដល់ម៉ែវានោះវាចិត្តតែទៅតទៅយីចូលទៅយកបាបកម្មទៅដុតគ្នាយ៉ាងណានេះអានឹងសិតតែភរុសវាចាណាប្រយ័ត្នណាព្រោះញោមញាតកាន់សិល5ប៉ិនប្រយ័ត្នអាពីរនឹងព្រោះមុសាវាទញោមមិនប្រើទេព្រោះញោមឃើញពិតនិយាយពិតមែនទេប៉ុន្តែដល់បើញោមនិយាយទៅធ្វើឲ្យមនុស្សនឹងបែកបាក់គ្នាគិតយ៉ាងម៉េចអបបាទប្តីប្រពន្ធណាឃើញនាងនឹងវាដូចជាខិលជាមួយនឹងអ្នកណាម្នាក់ប៉ុន្តែវាមិនតាន់ច្បាស់លាស់ទេប៉ុន្តែឃើញវាញ៉ែគ្នាអញ្ចឹងហើយទៅប្រាប់ប្តីគេនោះគិតល្មិចនេះទៅប្រាប់ប្រពន្ធគេនោះគិតល្មិចប្រពន្ធនោះជេរបតិចអាប្តីនឹងទៅជួនកាលទៅជីដូនមួយក៏មិនដឹងអីក៏មិនដឹងណាជួនកាលទៅមកវិញលេងលះគ្នាបណ្ដោយទៅចុះយើងនឹងជាអ្វីប្រយ័ត្នឲ្យមែនទេណាត្រង់ហ្នឹងណាព្រោះកិច្ចពីមុសាមកជន់ភរុសវាចាបិសនាវាចាឯណាព្រោះដូច្នេះមើលឃើញនឹងភ្នែកហើយកប់បីវិភាកវិនិច្ឆ័យគួរនិយាយឬមិនគួរនិយាយតែប៉ុណ្ណឹងទេព្រោះមុននឹងនិយាយត្រូវមានសតិសួរខ្លួនឯងថានិយាយដើម្បីអ្វីនិយាយនឹងឲ្យគេសុខឬឲ្យគេទុក្ខបើឲ្យសុខនិយាយចុះតែបើឃើញថាបើនិយាយទៅនាំទុក្ខដាក់ខ្លួនទេកុំនិយាយតែម្ដងវាជាការប្រសើរប៉ុន្តែមិនអញ្ចឹងទេវារេផ្លេចបាត់ទៅហើយគាត់តែឃើញហ្នឹងវារេផ្លេចបាត់ឲ្យលមាស់មាត់លមាស់កអស់រលីងអញ្ចឹងទៅនាំយកបាបកម្មនឹងទៅណាព្រោះហើយបើមនុស្សនឹងស្អប់ទៀតកាន់តែទៅទៀតបាត់កំពុងតែគុំរួអាចំណុចខុសរបស់មនុស្សនឹងឯងបើមនុស្សនឹងស្រឡាញ់មនុស្សម្នាក់នឹងទៀតកាន់តែខ្លាំងទៅបាត់ចង់ឲ្យតែនាងនឹងបែកបាក់ទៅអានបានអញឬក៏ចង់ឲ្យតែអ្នកនឹងបែកបាក់ទៅអានបានអញទៅវិញអញ្ចឹងណាព្រោះនេះមិនមែនធម្មតាទេវាផ្ដើមចេញពីសេចក្តីលោភសេចក្តីក្រោធនឹងឯងដូច្នេះ អ្វីដែលតាក់ទងទៅនឹងរឿងរ៉ាវទាំងអស់នេះយើងទាំងអស់គ្នាត្រូវតែរៀនឲ្យមានសិលធម៌ត្រង់រឿងនឹងផងអញ្ចឹងហើយដោយសារមនុស្សខ្លាចរឿងនឹងណាថ្ងៃនឹងមកកតោស្រាក់ក៏ត្រូវតែយកមកដែរសួរថាបានអីមិនហ៊ាននិយាយទេបានស្អីក្តាមត្រាំតិចទៅយកក្តាមពីស្រែគេបាញ់ឆ្នាំឯមកដឹងអីអត់ទេក្តាមនេះនៅនឹងដូងចិត្តផ្ទះចិត្តអីនឹងឯងខំប្រផ្ចិតប្រចង់មកណាព្រោះងោមកអីមកទៅប្រកេននឹងទៅទោះបីជាក្រីក្រលំបាកយ៉ាងម៉េចក៏ដោយថ្ងៃហ្នឹងនៅតែមកដែរនេះវាសំណោះត្រង់ចេះរក្សាប្រពៃណីទំនៀមទម្លាប់ឲ្យបានចប់ឡប់របស់ខ្លួនអ្វីដែលសំខាន់បំផុតមនុស្សខ្មែរឲ្យតម្លៃខ្លាំងទៅលើរឿងគុណពីព្រោះគុណនេះមនុស្សខ្មែរច្រើននិយមនិយាយគ្នាណាស់តាក់ទងទៅនឹងរឿងអំពើអ្វីមួយដែលគេធ្វើច្រើនតែប្រារព្ធរំលឹកគុណញោមនាំគ្នាមកធ្វើបុណ្យឧទ្ទិសទៅម្ដាយឪពុកញោមក៏ព្រោះតែញោមស្អប់គាត់ឬក៏នឹកដល់អីគុណឧទ្ទិសទៅគ្រូក៏ព្រោះតែគ្រូនឹងជាអ្នកអីជាអ្នកអាក្រក់ឬជាអ្នកអីមានគុណហូហែអញ្ចឹងទៅសិតតែរឿងនឹងហើយរឿងគុណនេះសំខាន់ណាស់ព្រោះវិសេសវិសាលប្រសើរក្រៃលែងណាស់ញោមចេះធ្វើអំពើល្អផ្សេងផ្សេងក៏ព្រោះតែញោមជាអ្នកមានផ្នត់គំនិតមួយជាមនុស្សសម្បូរទៅដោយចិត្តកតញ្ញូចេះទន់ភ្លន់អោនលំទោនចេះគោរពកោតក្រែងដឹងនៅសេចក្តីល្អអ្នកដទៃធ្វើនឹងឯងបានញោមចេះធ្វើអំពើល្អទៅកើតញោមមើលមនុស្សអកតញ្ញូវាចូលចិត្តធ្វើអំពើល្អទេអត់ទេបបួលមកបោះបាយបិណ្ឌនេះជិលមកណាអត់ល្ងុយយប់មិញដេកឲ្យឆ្អែតសួរថាតៃណាមកជួបគ្នាម្ដងនោះបបួលដាក់យប់មិញឡើងជ្រុលម៉ោង1ម៉ោង2នោះត្រឹមមកពីផ្សារវិញឃើញទេថ្ងៃប្រជុំមកវត្តមកអត់ទេមកបានអ្នកណាពូវាទិញមកឡើងមិនចេះទិញដាក់នោះទៅរៀបចំកន្លែងហើយគេឲ្យទៅជួយធ្វើម្ហូបធ្វើអីផងព្រោះថ្ងៃនេះផឹកបើយើងមិនទៅទេគេពិន័យយើងមុននឹងឥឡូវហើយសិពិន័យព្រោះសួរស្អីពិន័យហ្នឹងគេធាក់គេច្រំអញ្ចឹងអីទេមែនទេយ៉ាងម៉េចទៅដល់ភ្លាមឲ្យយើងវាយ3កែវមុននឹងភ្លាមមួយរំពេចអញ្ចឹងទៅឬ4កែវអីអញ្ចឹងទៅអាហ្នឹងគេពិន័យអញ្ចឹងទៅហើយញោមគិតទៅមើលនឹងបបួលឲ្យមកទីអារាមណាព្រោះកន្លែងបន់ទៀនណាគេតឹងណាស់អបើបានជាបបួលបំពេញសេចក្តីល្អនឹងអ្នកមានគុណខ្ញុំមិនមានច្រើនទេបងអើយមកដាក់មើលប្រមាណដកលិបនឹងកប៉ៅនឹងឯងណែខ្ញុំចូល10000អីចឹងទៅឬ20000 30000អីចឹងទៅប៉ណ្ណឹងចុះហើយមកពីធ្វើការឆ្ងាយឆ្ងាយណាព្រោះរកបានផងអីផងហ្នឹងណាហ្នឹងហើយដល់តែពេលទៅកន្លែងស៊ីផឹកវិញថ្ងៃហ្នឹងណាហ្នឹងហើយដូចមិនគ្រប់ទេល្មិចខ្វះបណ្ដាប្រហែលបើបាន2កែសទេអញឲ្យ3កែសបណ្ដោយទៅដាក់ឲ្យភ្លឹបភ្លឹបមួយរំពេចភ្លាមឃើញទេមកប្រជុំជូនម៉ែ20000 30000ចុះផឹកវិញ20 30 40ម៉ឺនក៏អត់សោកស្ដាយដែរបងទាំងអស់នេះឯងដែលស្ដែងឲ្យឃើញថាមនុស្សដែលមិនបានមាននៅធម្មសញ្ញាពិចារណារឿងគុណណាគឺកម្រធ្វើសេចក្តីល្អណាស់សាងតែទង្វើអាក្រក់ផ្សេងផ្សេងចឹងឯងបងចឹងញោមញាតពុទ្ធបរិស័ទគិតទៅមើលមើលដល់តែញោមជាបុគ្គលមានសទ្ធាជាអ្នកមានបញ្ញាជាអ្នកចេះដឹងគុណមេដាបេដានេះសួរថាញោមត្រេកអរនឹងអំពើរបស់ខ្លួនទេនេះគួរត្រេកអរណាបងអេក្មេងខ្មាំងអីចេះមកធ្វើបន់ទៀនអីនេះគួរសរសើរគ្នាទៅសរសើរទៅណាហ្នឹងហើយបិទតែគ្នាផ្លាក់ភ្លុងល្មិចក៏ដោយចេះធ្វើបន់បើមិនទៅធ្វើទង្វើអាក្រក់គួរសរសើរនឹងជាទង្វើល្អមួយដែលជាគំរូហើយព្រោះជាគំរូហើយហើយរឿងគុណញោមគិតទៅមើលញោមទៅរួនណាដែលប្រសើរជាងទង្វើរបស់ម្ដាយឪពុកនេះមានទេសួរថាយើងនៅក្នុងផ្ទៃម្ដាយ9ខែ10ថ្ងៃហ្នឹងវាស្រួលប៉ុណ្ណាមើលញោមដែលធ្លាប់មានកូននោះស្រួលទេព្រោះហើយលពុកនឹងបារម្ភផ្លូវចិត្តនឹងប៉ុណ្ណាធ្ងន់អោកធ្ងន់ អំរែកធ្ងន់ទំនូលទៅបែកឲ្យគេជួយរែកទូលបានចុះអាធ្ងន់កូននៅក្នុងផ្ទៃនេះវាយូរយាហួសប្រមាណទៅបេះឲ្យអ្នកណាបានស៊ូទម្ងន់ខ្លួនឯងជាអ៊ីជាអ៊ឺនឹងតម្រាំដល់10ខែហ្នឹងទៅព្រោះកូនបំរាស់កូននាលទៅខោចអស់បាត់អស់កឡើងសំផ្លេះទូកាលចាញ់កូនទៅក្អួតឲ្យវ៉ែវ៉ែលើសអ្នករោគកាពះទៅទៀតព្រោះបើសិនណោះណាលហិតលហៃលេងលហែលហើយឈប់លះលហួនវាទៅជាលហិលហៈដើរទៅណាមកណាលហឺតលហឺតអញ្ចឹងទៅព្រោះនេះជីវិតណាព្រោះនេះគុណចុះបើប្រសិនណាជាញោមណែមានមេរោគនៅក្នុងពោះញោមវាធ្វើទុកឲ្យក្អួតអញ្ចឹងវារមូលវាឆ្អល់វាចុកវាយ៉ាប់អញ្ចឹងញោមចូលចិត្តមេរោគនឹងទេចុះកូនញោមល្មិចក៏មិនចូលចិត្តដោយមេរោគអញ្ចឹងដែរទៅមិនបានទៅជាថែវាម្លេះនេះក៏ព្រោះតែសេចក្តីស្រឡាញ់ម៉ែងាប់ក៏ងាប់ធ្វើឲ្យតកូនក្នុងពោះរស់ចុះឃើញទេព្រោះអ្នកណាល្អបានប៉ុណ្ណឹងដល់កើតមកហើយបីក៏បីពោក៏ពោបង្អោបក៏បង្អោបជុកដាក់ក៏លមួមនោមដាក់ក៏លមួមក្អួតដាក់ក៏លមួមក្រើដាក់ក៏លមួមវាយបោចសក់ខំក៏លមួមយកជើងធាក់ច្រំក៏លមួមនោមច្រាស់ខ្លួននឹងដេកជាមួយអោបគងទៅនោមមកជោកជោកមកចងៀងខ្លួននឹងទៅកេះនឹងក៏លមួមចេះតែលមួមហីលៀងអាចจะបាច់នោមនឹងក៏លមួមកំពុងតែបាយបាយវាជុះនៅមុខក៏លមួមនោមច្រាស់ចានបាយសម្លក៏លមួមស្អីក៏លមួមដែរឧបេក្ខាចិត្តលោកឲ្យលោកទៅរស់អ្នកណាបានប្រហាក់ប្រហែលដូចមេត្តាស្រឡាញ់ពិតករណាអាណិតអាសូរពិតមុទិតាឈឺឆ្អាលពិតយោមគិតមើលណែញោមញោមចេះស្រឡាញ់មនុស្សខាងក្រៅញោមកុំងប់ណាកុំច្រឡំណាអ្នកក្រៅស្រឡាញ់អាចបែកគ្នាបានណាព្រោះស្រឡាញ់ពិតណាពិតហើយព្រោះមកព្រោះមកសុកចិត្តហើយសុកចិត្តហើយតែមួយថ្ងៃណាខៀវភ្នែកផ្ដិតមេដៃលេងភ្លាមួយរំពេចចុះម៉ែពុកវិញកូនជក់គ្រឿងញៀនវាយឡើងបែកក្បាលក៏នៅតែកូនជាប់គុកទៅលាស់ពីគុកមកវិញមិនបានអញ្ចឹងនៅតែកូនលួចអស់រាប់ម៉ឺនដុល្លារយកទៅបំផ្លាញក៏នៅតែកូនវាជេរវាបតិចប្រមាថយ៉ាងម៉េចក៏នៅតែកូនញោមទៅបោះបង់វាចោលទេនេះឥឡូវឧបមាវាជេរញោមមួយជេរវាវាយធ្វើបាបហើយម្នាក់ណាម្នាក់ថាអញ្ចឹងមកយកកំបិតមកសលៀងមុតមុខឡើងសយកមកដល់អាកកនៅមុខនឹងឲ្យអាម៉ាអត់ទេមើលមើលមានបរិសម្នាក់នឹងមានកូនប្រុសខ្លួនទៅធ្វើការបាត់ប្រពន្ធនឹងទៅផ្សារម្ដាយនឹងនៅដាំស្លមើលចៅមិនបានជាមើលចៅនឹងវាទៅមុជទឹកម្ដងលួងស្លាប់ទៅយាយនឹងក៏ររមិនឃើញដល់តែពេលឪពុកម្ដាយគេត្រឡប់មកវិញជួយរបានឃើញកូននឹងលួងទឹកគេខឹងគេមានកូនប្រុសតែមួយនឹងគេស្រឡាញ់ពេញចិត្តគេថាមនុស្សអីក៏មិនចេះមើលកូនគេចេះមិនរស់ស៊ីស៊ីជាមួយទៅនឹងគេហើយនឹងគាត់តែចៅមួយមើលមិនបានណាមិនដឹងជាដាំស្លដាំស្លយ៉ាងណាភ្នែកនឹងក៏ខ្វាក់ទេអីចៅនៅក្បែរនឹងអញ្ចឹងទុកនៅក៏មិនបានប្រយោជន៍ស្អីដែរព្រោះធ្វើការងារអីលេងកើតហើយចាំតែស៊ីរួចគាត់តែចៅមួយមើលមិនបានទុកនៅក៏គ្មានន័យអីដែរសលៀងកំបិតផ្លាប់ភ្លាមមួយរំពេចព្រោះលៀងឡើងមុតហៅម្ដាយមកកាប់ម្ដាយក៏ប្រាប់បើចង់កាប់កាប់ចោះកូនប៉ុន្តែថ្ងៃស្អែកជាថ្ងៃឧបោសថម្ដាយតែងតែរក្សាឧបោសថចឹងសុំទុកថ្ងៃស្អែកមួយថ្ងៃទៅបោះកំបិតព្រុសទៅក្រោមគ្រែទៅគាត់ថ្ងៃស្អែកឡើងក៏មកសមាទានឧបោសថស្ដាប់ពធទេសនាចប់ត្រឡប់ទៅវិញវារៀងជ្រុលពេលគេសម្លាប់គេថាយូរអីក៏យូរម្លេះមកអញកាប់ក្បាលឲ្យហើយទៅឲ្យដាច់កកទៅខឹងណាព្រោះដោយសារកូនណាឃើញទេស្រឡាញ់កូនស្លាប់ម្ដាយភ្លេចនឹកគុណណាតគ្នាដូចប្របាទអជាតិសត្រូវអញ្ចឹងណាដល់ស្ទុះទៅកាប់ម្ដាយទៅវាបាបកម្មហើយ ជន់នៃកម្មចណ្ដើចុះពីលើផ្ទះទៅកាប់ម្ដាយក្រោមហ្នឹងណា ចន្ទកម្មចណ្ដើវាខុសវាខុសអាកម្មណាវាឆ្លោះអាប្រឡោះកម្មហ្នឹងឯងដួលបោកទៅចំហៀងភ្នាក់ដៃទៅអាផ្កាក់ដែលលីហ្នឹងវាទៅគួងនឹងអាភ្នាក់ដៃហ្នឹងឯងដូចយកក្បាលហ្នឹងទៅទៅបោកនឹងអាមុខកំបិតនឹងឯងចំជាហៀងដាច់សរសៃឈាមបកាច់ស្លាប់មួយរំពេចទៅម្ដាយនិមិត្តតែឃើញអញ្ចឹងស្ទុះទៅតកងឈាមឲ្យស្រោចខ្លួនដូចកាលនៅតូចអញ្ចឹង3កូនយំសោកបបោះអង្អែលខ្ទប់មុខឈាមប្រឡាក់ពេញដៃនឹងយំសោកទៅមិនគួរណាកូនស្លាប់សោះនៅក្មេងគួរតែនៅជាមួយប្រពន្ធគួរតែរស់នៅផ្ទះសំបែងអីចឹងទៅបិទតែកូនស្លាប់ក៏ពិតមែនតែគង់នឹងមានកូនចៅទៅខាងក្រោយទៀតអ្នកដែលគួរស្លាប់គួរតែម្ដាយចេះចេះនេះទឹកចិត្តម្ដាយណាមើលមើលមើលគេរੂសម្លាប់ហើយនឹងវាយ៉ាងម៉េចនឹងឯងអញ្ចឹងញោមញាតពុទ្ធបរិស័ទអ្នកដែលស្រឡាញ់យើងពិតគឺម្ដាយឪពុកយើងនេះឯងយើងកុំនឹកថាអ្នកណាផ្សេងណាព្រោះកុំឲ្យសោះណានេះហើយអ្នកស្រឡាញ់យើងពិតហើយបើយើងអ្នកផ្សេងឈប់ស្រឡាញ់កុំអស់សង្ឃឹមកូនក្មេងខ្មាំងអីណាបើគេឈប់ស្រឡាញ់កុំអស់សង្ឃឹមយើងមានប៉ាម៉ាក់យើងស្រឡាញ់យើងដែរណាអ្នកឯងឈប់ទៅខ្ញុំមានម៉ែពុកខ្ញុំស្រឡាញ់ខ្ញុំដែរតើឃើញទេកក់ក្ដៅកក់ក្ដៅចិត្តចឹងហើយបានជាយើងច្រើននិយមនិយាយគេថាឲ្យម្ដាយឪពុកនឹងខ្មោចម៉ែខ្មោចនឹងតាមថែរក្សាកូនដល់ស្លាប់ហើយក៏នៅតែឲ្យតាមថែរក្សាទៀតណាហ្នឹងហើយចុះមិនក៏មិនឲ្យខ្មោចប្តីខ្មោចប្រពន្ធនឹងតាមថែរក្សាបងឬអូនទៅអត់មានពីព្រោះអីវវទៅយកប្តីប្រពន្ធស្រុកខ្មោចចោលឯងទៅបាត់ទៅហើយអ្នកខ្មោចនោះក៏ដូចគ្នាដែរវាយំតែអញ្ចឹងឯងលោតាខួបឯងមិនតន់នោះវាយកទៀតទៅបាត់ទៅហើយណែនឹងអញ្ចឹងណាព្រោះអញ្ចឹងអ្នកដែលស្រឡាញ់ពិតគឺម្ដាយនិងឪពុកយើងនេះឯងករណាចង់ឲ្យយើងបានសុខចិត្តគាត់ណាតាមតែយើងចង់បានសុខឃើញយើងចង់បានអីត្រឹសអីទាអីធ្វើអីឃើញគាត់យ៉ាងម៉េចចេះតែរੂឲ្យទៅណាព្រោះសុំទៅយើងទៅមិនឲ្យទៅទេដល់តែពេលឯនេះមុខរៀងមិនស្រួលធ្វើអីមិនចង់ធ្វើសងោតសងាត់ទៅអើទៅចុះអើមានលុយទៅដែរអត់ទេហើយយកទៅថែមទៀតទៅឲ្យផ្ដែផ្ដាំទៅបើវាល្មិចល្មាទេមកអញចេះចុះសពគ្រប់បែបយ៉ាងចឹងទៅដើម្បីឲ្យយើងបានសុខសុខចិត្តសំបីកន្លែងនឹងដឹងថាងាប់ក៏ដោយដើម្បីកូននោះឲ្យបំពេញបំណងនឹងទៅគាត់តែផ្ដាំថាអើឡើងជ្រោះឡើងអីជិះឡាននឹងប្រយ័ត្នប្រយែងផងលូសូតាឡាននឹងកឡាប់ជ្រោះឲ្យនិយាយពីសួរគេឯងភ្នែកឲ្យសសំព្រុសហ្នឹងហើយត្រឡប់មកវិញនិយាយពីតួ100 100ណាព្រោះអាមិនងាប់ហ្នឹងណាតួ100 100ហើយបើសិនណាជាងាប់វិញនឹងសោកសង្រេងក្រៃលែងប៉ុណ្ណាឃើញទេនឹងអញ្ចឹងហើយរអ៊ូណាលើក្រោយឈប់ឲ្យទៅហើយកន្លែងនឹងវាគ្រោះថ្នាក់ចេះតែថ្ងៃក្រោយបើទាទៅទៀតឲ្យទៅទៀតហ្នឹងហើយនេះករណាចង់ឲ្យសុខទាខោអាវបានខោអាវទាកង់បានកង់ទាម៉ូតូនោះបើមានប្រាក់ទិញដល់ម៉ូតូទិញឲ្យទៅទៀតទាសពទាគ្រប់ថ្ងៃក្រោយទាប្តីទាប្រពន្ធបដ ாய் ព្រោះហ្នឹងហើយដល់បានប្តីប្រពន្ធហើយបណ្ដើគ្នាមកទាគេអកទៀតណានឹងអញ្ចឹងណាឲ្យទៅទៀតពីព្រោះចង់ឲ្យកូនបានសុខចំណន់ពួតស្ងោតលងក្នុងឆ្នាំងលេបទឹកមាត់ផ្អឺក្អឿណាព្រោះដល់អាស្រង់តលងមកបកសម្បកទុកប្រសាខ្លួនឯងទុកសាច់ឲ្យកូនដល់អាសម្បកដំឡូងមីនឹងវាច្រើនពេកទៅលេងឡើងពុលលងេលងើក្អួតចិត្តស្លាប់ចិត្តរស់ខ្លួនឯងណាព្រោះអស់ចាត្រីបេះសាច់ឲ្យកូនណានឹងឲ្យទុកក្បាលហើយនឹងឆ្អឹងចំណន់ពួតណាព្រោះប្រសាទៅបបហត់ទឹកទុកការឲ្យកូនសួរថាតើនេះជាអ្វីព្រោះនេះជាអ្វីទីបំផុតម៉ែយើងឡើងស្គមទៅស្គមទៅសួរថាយ៉ាងម៉េចបានស្គមម្ល៉េះដល់ទៅលួចមើលអោគាត់មិនដែលបានបបឲ្យមានជាតិក្របបាយក្របអីទេពីមួយថ្ងៃទៅមួយថ្ងៃម៉ែយើងហត់ទៅទឹកបបទុកកាកនឹងឲ្យកូនតូចតូចនឹងហូបទៅទីបញ្ចប់ហើមស្ពុលនាំយកទៅពេទ្យ ក៏មិនមានថ្នាំសង្កូវព្យាបាលម៉ែយើងស្លាប់បាត់បង់ជីវិតទៅទុកកូនឲ្យកំព្រារញងពីព្រោះអីពីព្រោះម៉ែស្រឡាញ់កូនកូនរស់ចុះម៉ែស្លាប់ហើយឃើញទេហ្នឹងហើយញោមគិតមើលនេះទឹកចិត្តម្ដាយឪពុកដែលញោមត្រូវដឹងយល់រឿងត្រង់ហ្នឹងព្រោះអ្នកណាល្អជាងនឹងទៀតមុទិតាឈឺឆ្អាលចំពោះយើងគ្រប់ពេលវេលាចិត្តតូទន់តាមយើងណាស់ពេលកូនទុកសោកសូម្បីញោមទៅសោយសុខក្នុងវិមានយ៉ាងណាក៏ដោយបើដឹងថាកូនខ្លួនទុកលំបាកអារម្មណ៍ញោមយ៉ាងម៉េចភាសាបាយចូលទេសម្រានកន្លែងពូកក្រេព្រំខ្នល់ខ្នើយនឹងលក់ទេគេលេងរំរែកអីឲ្យមើលមើលកើតទេគេច្រៀងប្រគុំដេញដំដូរតន្ត្រីស្ដាប់បានទេអារម្មណ៍ណីណានឹងហើយនេះឯងមុទិតាចិត្តវាតូទន់តាមចុះបើដឹងថាកូនសបាយកូនសុខកូនស្រួលកូនមានបានវិឡាទំនំផ្ទះធំទំនំខ្ពស់មាសប្រាក់ចាយមានឡានមានបន្ទោកង់ការងារធ្វើប្រាក់ខែសពគ្រប់បែបយ៉ាងសូម្បីខ្លួនឯងនៅជនបទណោះអតីតជាអ្នកក្រណោះកូនគេទៅនៅដល់ទីផ្សារទីអីហើយប៉ុន្តែខ្លួននៅនឹងផ្ទះស្លឹកភាសាបាយនឹងអំបិលពេលដឹងរឿងនឹងភាសាចូលទេចូលត្រូវមិនត្រូវនឹងបាយនឹងអំបិលនឹងអស់ពី3កំប៉ុងឥឡូវនឹងឯងហើយផ្ទះស្លឹកសំបីភ្លៀងលិចប៉ុណ្ណេះលក់ទេលក់ហើយមានអារម្មណ៍មួយសប្បាយរីករាយទេដូចនៅក្នុងប្រាសាទវិមាននឹងដែរទេដូចសំបីគេមិនចិញ្ចឹមក៏ដោយក៏នៅតែគ្មានក្តីញញឹមនេះហើយមុទិតាចិត្តណាចុះឧបេក្ខាចិត្តបកែអត់ធន់ណាឪពុកម្ដាយនេះបកែអត់ធន់ណាញោមញោមពីតូចដល់ប៉ុណ្ណេះញោមធ្វើខុសម្ដាយឪពុកប្រហែលដងហើយគាត់ដែរយកទោសញោមទេហើយមើលទៅគាត់ដូចល្មួមល្មួមមែនទេដូចហៃហៃដូចមិននឹកនារឿងនឹងឯងដូចតាំងចិត្តកណ្ដាលកណ្ដាលមិនខ្វល់រឿងនឹងមែនទេសំបីធ្វើខុសធ្ងន់ដូចកូនខ្លះលួចអស់រាប់ម៉ឺនដុល្លារយកទៅបំផ្លាញចោលក៏ដូចជាយ៉ាងម៉េចនឹងហើយដូចជាធម្មតានឹកឃើញតែកូនចោលអ្នកផ្សេងវិញគុកឬក៏មិនគុកគុកបើត្រឹមតែគេជេរគេបន្តិចយ៉ាងម៉េចប្តឹងគេដូចគ្នាបើសម្លក់សម្លឹងអីក៏ដោយក៏នៅតែរស់រឿងគេដែរចុះកូនវិញនេះហើយបើអញ្ចឹងសរុបសេចក្តីត្រឡប់មកវិញអាត្មាលើកនៅព្រហ្មវិហារធម៌ច្បោលច្បោលបញ្ជាក់ក្នុងជីវិតបច្ចុប្បន្នរស់នៅនេះអំពីទំនោរអារម្មណ៍ទឹកចិត្តម្ដាយឪពុកចំពោះកូនដែលគេមិនអាចវាស់ស្ទង់ផ្នែកមនោសញ្ចេតនានឹងបានតើញោមស្អប់ម្ដាយឪពុកកើតទេខឹងនឹងគាត់កើតទេទៅចោលគាត់កើតទេបោះបង់គាត់ឲ្យកំព្រាវេទនាកើតទេចាស់ទៅនឹងសុកចិត្តទុកគាត់ចោលឲ្យវេទនាដោយសារគ្រឿងហូបមិនដឹងទៅរួយណាធ្វើការលេងកើតគ្រឿងកន្លែងរស់នៅទៅជ្រក់កោនេះណាព្រោះក៏វាអស់មានកម្លាំងនឹងទៅរួចធ្វើនេះធ្វើនោះឲ្យកើតទាំងឈឺថ្កាត់មិនដឹងទៅរួប្រាក់កាសឆ្នាំសង្កូវឯណាបើយោងទៅខ្លួនមិនរួចគួរបោះបង់គាត់ចោលទេមិនគួរទេពីទូអ្នកណាចិញ្ចឹមយើងរហូតដល់ធំម៉ែពុកជួបគាត់ចាស់វិញអ្នកណាចិញ្ចឹមវិញម្ដងកូននឹងហើយគេហៅតបតបណាចេះតបឯនៅនេះសួរក្មេងខ្មាំងតូចតូចនេះចេះតបឯនៅហ្នឹងហើយនៅដល់ឡើយទេប៉ុន្តែកំពុងតែពឹងសេដ្ឋកិច្ចគាត់ពេញធឹងហ្នឹងមិនតាន់បានត្រឡប់ទៅវិញទេណាទៅយោទឹកនេះអត់តាន់ហូរទៅវិញទេនៅហួរហ្នឹងហើយទៅយោទឹកនេះអត់តាន់ហូរទៅវិញទេបានន័យថាទឹកទន្លេសាបមិនតាន់ហូរចាក់ទៅទន្លេសាបវិញទេកំពុងតែមកទន្លេសាបនឹងដល់ឡើយអញ្ចឹងចង់និយាយថាវ័យពុំនេះកំពុងតែទទួលដោយការចិញ្ចឹមធ្វើតាមអំពីគាត់ដោយសេដ្ឋកិច្ចរបស់ឪពុកម្ដាយទាំងស្រុងបើឈាមគាត់នៅនឹងដើមទ្រូងមិនអស់ចិត្តហើយឲ្យគាត់ពេញកម្លាំងរួមមកចិញ្ចឹមទៀតចុះដល់ពេលតបវិញតបបណ្ដាបើនិយាយពីរឿងខែដូចវែងដល់តបវិញខ្លីហ្នឹងហើយមកជុំបិណ្ឌអី30000អញ្ចឹងទៅណាព្រោះអីមួយឆ្នាំ30000គ្រាន់តែមែនទេព្រោះហ្នឹងហើយ30000រៀលអីហ្នឹងណាដូចជាគ្រាន់ដែរហ្នឹងហើយប៉ុន្តែគេដេកហូបនៅនឹងកន្លះបានគេទៅវិញពីព្រោះថាទៅធ្វើការនៅឆ្ងាយទៅវិញអត់ប្រាក់ជិះម៉ូតូជិះឡានអីទៅវិញអូយអីទៀត ខ្ចីសិនខ្ចីសិនហ្នឹងហើយខ្ចីសិនព្រោះបើត្រូវបើអត់អង្គដាក់អង្គទៅអត់ចេកដាក់ចេកអត់ដូងដាក់ដូងបឹកលមុងលម៉ាំងយកទៅបងនឹងជន់នេះជីវិតយកគិតទៅមើលមើលដឹងចឹងណាសំណោះណាស់ទៅរស់អ្នកណាដូចបានប្រហាក់ប្រហែលយោចឹងដូចតូចគាត់ចិញ្ចឹមយើងគាត់ចាស់ទៅយើងចិញ្ចឹមវិញនៅតូចគាត់បញ្ចុកបាយយើងដល់គាត់ជារាកូនព្រាមិនកើតយើងបញ្ចុកវិញណានៅតូចយើងពឹកមិនកើតគាត់ងូតឲ្យដល់គាត់ជារាកាន់សិលងូតមិនបានយើងងូតដោះលាងជម្រះឲ្យម៉ូតលបអីទាំងអស់នៅតូចយើងមិនចេះបោកសម្លៀកបំពាក់គាត់ចាស់ទៅយើងបោកសម្លៀកបំពាក់ឲ្យគាត់វិញហើយថែតំឲ្យដូចជាគាត់ថែតំយើងគាត់មានចិត្តមេត្តាករុណាចំពោះយើងដែរយើងត្រូវមានចិត្តមេត្តាករុណាស្រឡាញ់នឹងអាណិតអាសូរប៉ាម៉ាក់យើងវិញដូចអញ្ចឹងដែរថែគាត់ឲ្យដូចជាកូនតូចអញ្ចឹងដែរនេះឈ្មោះហៅថាដើរទៅតាមគន្លងកុសលាប្រព្រឹត្តធ្វើនៅកតញ្ញូកតវេទីបុណ្យធំណាស់ញោមបុណ្យធំណាស់ញោមមកវត្តធ្វើបុណ្យឧទ្ទិសទៅអ្នកស្លាប់តែបើម្ដាយឪពុកមិនព្រមស្លាប់នៅផ្ទះធ្វើបុណ្យឧទ្ទិសសម្រាប់ម្ដាយឪពុកអតីតជាតិតែបច្ចុប្បន្នជាតិក៏ត្រូវតែផ្គត់ផ្គង់ទំនុកបំរុងចិញ្ចឹមថែរក្សាគាត់ឲ្យបានល្អឡើងព្រោះហ្នឹងហើយនេះជាការប្រសើរវិសេសបាត់ផលបុណ្យណាលុះនៅព្រះនិព្វានបានណាព្រោះធัวកតញ្ញូនេះលុះព្រះនិព្វានបានណាកូនណាមានកតញ្ញូបច្ចុប្បន្នទេវតាតែតាមថែរក្សាសត្រូវណាប៉ងបៀតបៀនសត្រូវនោះនឹងវិន័យយ៉ាងឆាប់រហ័សអស់អាយុបានទៅកាន់ទេវលោកទាំង6ជាន់អនាគតជួបព្រះពុទ្ធអង្គណាលោកប្រមាលមើលឧបនិស្ស័យនៃធម៌ដែលជាប្រធាននៃបារមីនេះគឺកតញ្ញូតាប្រធានតានឹងគង់នឹងប្រោះឲ្យបានដល់នៅព្រះនិព្វានទេអញ្ចឹងយើងប្រព្រឹត្តទៅអញ្ចឹងហើយបានជាថ្ងៃនេះអ្នកនៅរស់ក៏នាំគ្នាប្រព្រឹត្តតបចំពោះម្ដាយឪពុកទៅអ្នកដែលចែកឋានទៅកាន់លោកខាងមុខត្រូវកូនទាំងឡាយនឹងបានដឹងនៅគុណនោះហើយនាំគ្នាមកបំពេញបុណ្យកុសលឧទ្ទិសផ្សាយផលជូនទៅនៅរស់ចិញ្ចឹមដោយបាយដល់លោកបែកកាយយើងផ្សាយដោយបុណ្យសូមអនុមោទនា